សម័យកាលដ៏យូរលង់នៅលើទឹកដីដ៏ចំណាស់មួយនេះមានតែមហាសមុទ្រដ៏ធំធេងល្វឹងល្វើយដីគោកតូចមួយបានលេចចេញពីផ្ទៃទឹកសមុទ្រនិងធ្លោកមួយដើមបានដុះឡើងទឹកសមុទ្របានស្រករីងបន្តិចម្ដងធ្វើឲ្យដីគោករីកធំឡើងរហូតคล้ายជាកោះមួយហៅថាកោះគោកធ្លោកនាងនាគបុត្រីស្ដេចភុជង្គនាគដែលមកកំសាន្តលើកោះនោះបានជួបព្រះថោងនិងទទួលយកធ្វើជាស្វាមីអំណេះតមកនាងនាគនិងព្រះថោងដែលជាបុព្វការីជននៃជនជាតិខ្មែរព្រមទាំងកូនចៅបានរស់នៅលើដីគោកប្រកបដោយជីជាតិដែលមានឈ្មោះថានគរគោកធ្លោក
ជាតិខ្មែរបានបង្កើតរដ្ឋមួយគឺនគរភ្នំដែលចិនហៅថាហ្វូណនស្ថិតនៅលើដីសណ្ដោវាលទំនាបនៃទន្លេមេគង្គក្នុងតំបន់អាស៊ីភាគអាគ្នេយ៍ចន្លោះឥណ្ឌានិងចិនអរិយធម៌អង្គរនៃចក្រភពខ្មែរប្រកបដោយភាពរីកចម្រើនរុងរឿងដ៏កំពូលតាមរយៈសំណង់ស្ថាបត្យកម្មធំរួមមានប្រព័ន្ធធារាសាស្ត្រនិងមហាប្រាសាទអច្ឆរិយៈដូចជាប្រាសាទអង្គរវត្តតាព្រំកោះកេរបាយ័ននិងសម្បត្តិអរូបីរបស់ដូនតាខ្មែរដូចជារបាំអប្សរាល្ខោនខោលល្ខោនស្បែកធំនិងគុនល្បុក្កតោលក្ខនិងលក្ខមរតកប្រវត្តិសាស្ត្រដ៏មានតម្លៃមិនត្រឹមតែជាមោទកភាពនៃវប្បធម៌ខ្មែរប៉ុណ្ណោះទេតែក៏ជាមោទកភាពនិងជាសម្បត្តិបេតិកភណ្ឌពិភពលោកនិងបេតិកភណ្ឌអរូបីនៃមនុស្សជាតិផងដែរ